ទីបំផុតការដោះស្រាយបញ្ហាព្រំដែននៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទបានបោះជំហានទៅរកសុខសន្តិភាពហើយសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនឹងនាំលោកអ្នកទៅស្វែងយល់ពីជំហានថ្មីដ៏សំខាន់ក្នុងការដោះស្រាយបញ្ហាជម្លោះព្រំដែននៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទតើរាជរដ្ឋាភិបាលកម្ពុជាបានខិតខំយ៉ាងណាដើម្បីនាំមកនូវសុខសន្តិភាពនិងយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋដែលរស់នៅទីនោះស្ថានភាពនៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទដែលស្ថិតនៅតាមបណ្ដោយព្រំដែនកម្ពុជាសៀមបានក្លាយជាបញ្ហាដ៏សំខាន់ដែលទាមទារការយកចិត្តទុកដាក់និងការដោះស្រាយដោយភាពអត់ធ្មត់បញ្ហានេះចាប់ផ្ដើមតាំងពីជាង2ខែមុនមកម្លេះនៅពេលដែលកងទ័ពសៀមបានប្រើប្រាស់លួសបន្លាកងឡានដើម្បីហ៊ុមព័ទ្ធផ្ទះនិងដីអាស្រ័យផលរបស់ប្រជាពលរដ្ឋដែលរស់នៅតំបន់នោះសកម្មភាពនេះមិនត្រឹមតែបានបង្កភាពលំបាកដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយផ្ទាល់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបង្កភាពតានតឹងក្នុងអារម្មណ៍ចិត្តរបស់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានស្ថានភាពនេះឲ្យខាតពេលវេលាពុកម៉ែបងប្អូនទាំងអស់គ្នាយើងទៅតាមដានជាមួយគ្នានៅវីដេអូខ្លឹមសារដែលបានរៀបរាប់លម្អិតអំពីការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការដោះស្រាយបញ្ហានេះដោយប្រកាន់ភ្ជាប់នូវគោលការណ៍សន្តិវិធីនិងតម្លាភាពចំនួននៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទបានកើតដោយសារសកម្មភាពរបស់កងទ័ពសៀមដែលបានធ្វើការហ៊ុមព័ទ្ធដីនិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដោយប្រើលួសបន្លានិងកង់ឡានសកម្មភាពនេះបានធ្វើឲ្យប្រជាពលរដ្ឋនៅតាមតំបន់នោះជួបការលំបាកក្នុងការប្រកបរបរចិញ្ចឹមជីវិតនិងការធ្វើដំណើរប្រចាំថ្ងៃលើសពីនេះសកម្មភាពមួយចំនួនទៀតដូចជាការរាវមីនការបែងចែកដីឲ្យប្រជាពលរដ្ឋសៀមការបំផ្លាញអគារមួយចំនួននៅតាមតំបន់ដែលគ្រប់គ្រងដោយកងទ័ពសៀមបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនមានអារម្មណ៍ថាអស់សង្ឃឹមនិងខ្លះទៀតបានយល់ច្រឡំថារាជរដ្ឋាភិបាលកម្ពុជាបានឯកភាពលួចកាត់ទឹកដីឲ្យប្រទេសថៃដើម្បីបដូរនៅបទឆបាញ់និងកិច្ចព្រមព្រៀងសន្តិភាពយើងខ្ញុំសូមបញ្ជាក់សារជាថ្មីថាមិនមានការឯកភាពលួចលាក់ណាមួយក្នុងការកាត់ទឹកដីដែលស្ថិតនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាឲ្យទៅប្រទេសណាមួយឡើយកម្ពុជាបានបដិញ្ញាថានឹងមិនរំលោភលើដែនអធិបតេយ្យនិងបូរណភាពទឹកដីរបស់ប្រទេសជិតខាងឡើយប៉ុន្តែក៏មិនអនុញ្ញាតឲ្យមានការរំលោភបំពានលើដែនអធិបតេយ្យនិងបូរណភាពទឹកដីរបស់កម្ពុជាដែរគោលដៅនិងវិធានការរបស់រដ្ឋាភិបាលកម្ពុជាគឺបានបដិញ្ញាចិត្តតាំងពីដំបូងថានឹងធ្វើគ្រប់យ៉ាងដើម្បីទប់ស្កាត់ស្ថានភាពមិនឲ្យរីករាលដាលនិងប៉ះពាល់ដល់ប្រជាពលរដ្ឋកាន់តែច្រើនគោលដៅចម្បងគឺស្វែងរកដំណោះស្រាយនិងកន្លែងឲ្យបានឆាប់រហ័សដោយប្រើប្រាស់មធ្យោបាយសន្តិវិធីការប្រើប្រាស់ហិង្សាមិនមែនជាជំរើសទេព្រោះវាមិនត្រឹមតែមិនអាចដោះស្រាយបញ្ហាបានប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចនាំឲ្យមានចំនួនរីករាលដាលនិងបង្កផលប៉ះពាល់កាន់តែធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋនៅតាមបណ្ដោយព្រំដែននិងសេដ្ឋកិច្ចរបស់ប្រទេសរាជរដ្ឋាភិបាលបានប្រកាន់ភ្ជាប់នូវអភិក្រមនៃភាពអត់ធ្មត់និងការចរចាដោយសន្តិវិធីទោះបីជាវិធីសាស្ត្រនេះត្រូវការពេលវេលានិងមិនអាចផ្ដល់លទ្ធផលបានភ្លាមៗក៏ដោយតែក៏វាជាវិធីសាស្ត្រដែលអាចធានាបាននៅដំណោះស្រាយប្រកបដោយនិរន្តរភាពនិងភាពយុត្តិធម៌សម្រាប់ភាគីទាំងអស់ចំពោះការវិវត្តនៃការចរចានោះគឺក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះគណៈកម្មាធិការព្រំដែនចម្រុះកម្ពុជាសៀម JBC បានធ្វើការយ៉ាងសកម្មក្នុងការវាស់វែងនិងខណ្ឌសីមាព្រំដែនដោយផ្អែកលើសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់ហើយកិច្ចព្រមព្រៀងចុងក្រោយរយៈពេល2ថ្ងៃនៅថ្ងៃទី22 តុលាឆ្នាំ2025ថ្មីនេះដែលបានបញ្ចប់ទៅនៅរំលងអាទិត្យចូលក្នុងថ្ងៃទី23ខែតុលាឆ្នាំ2025ភាគីទាំងពីរបានឯកភាពគ្នាលើការបន្តធ្វើសកម្មភាពបច្ចេកទេសដើម្បីកំណត់ការវាស់វែងរួមគ្នានិងបោះបង្គោលបណ្ដោះអាសន្នការងារនេះគឺផ្អែកទៅលើផែនទី1/2 នៃសន្ធិសញ្ញាឆ្នាំ1907និងកំណត់ហេតុបោះបង្គោលរបស់គណៈកម្មការបោះពុះព្រំដែនបារាំងសៀមលទ្ធផលនៃការវាស់វែងនេះនឹងត្រូវផ្ទៀងផ្ទាត់ជាមួយនឹងការកាន់កាប់ជាក់ស្ដែងរបស់ប្រជាពលរដ្ឋទាំងសងខាងនៃប្រទេសទាំងពីរដើម្បីធានាថាដំណោះស្រាយដែលទទួលបានគឺត្រឹមត្រូវនិងអាចទទួលយកបានសម្រាប់ភាគីទាំងពីរវិធីសាស្ត្រនេះនឹងជួយឲ្យបញ្ហានៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទចន្លោះបង្គោលព្រំដែនលេខ42និង47អាចនឹងដោះស្រាយបានប្រកបដោយប្រសិទ្ធភាពនិងអនុញ្ញាតឲ្យប្រជាពលរដ្ឋអាចត្រឡប់ទៅរស់នៅនិងប្រកបរបរចិញ្ចឹមជីវិត
ជាធម្មតាឡើងវិញបានការបដិញ្ញាអំពាវនាវរបស់រាជរដ្ឋាភិបាលសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរបន្តជឿជាក់លើការខិតខំរបស់រាជរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហានេះយល់ច្បាស់អំពីអារម្មណ៍និងក្តីកង្វល់របស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសនៅពេលដែលមានសកម្មភាពមួយចំនួនរបស់ភាគីសៀមបានបង្កភាពមិនច្បាស់លាស់និងការយល់ច្រឡំទោះជាយ៉ាងណាយើងសូមបញ្ជាក់ថារាជរដ្ឋាភិបាលនឹងបន្តការពារទឹកដីនិងអដែនអធិបតេយ្យភាពជាតិរបស់កម្ពុជាដោយផ្អែកទៅលើច្បាប់និងកិច្ចព្រមព្រៀងអន្តរជាតិបញ្ហាព្រំដែនគឺជាបញ្ហាដ៏ស្មុគស្មាញដែលបន្សល់ទុកជាយូរឆ្នាំប៉ុន្តែតាមរយៈការចរចាដោយសន្តិវិធីនិងការប្រើប្រាស់គោលការណ៍បច្ចេកទេសយើងត្រូវជឿជាក់ថាដំណោះស្រាយដ៏សមរម្យមួយនឹងត្រូវបានសម្រេចដើម្បីផ្ដល់ភាពច្បាស់លាស់សុខសាន្តដល់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរនិងបានអនុញ្ញាតឲ្យពួកគេរស់ជាមួយគ្នាដោយសុខសន្តិភាពនៅតាមព្រំដែនការខិតខំរាជរដ្ឋាភិបាលការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជានិងគណៈកម្មការព្រំដែនចម្រុះកម្ពុជាសៀមក្នុងការដោះស្រាយបញ្ហានៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទគឺជាសក្ខីភាពនៃការបដិញ្ញាចិត្តក្នុងការថែរក្សាសន្តិភាពនិងស្ថិរភាពនៅតាមបណ្ដោយព្រំដែនតាមរយៈការបន្តកិច្ចចរចាដោយតម្លាភាពនិងប្រើប្រាស់មូលដ្ឋានច្បាស់លាស់បច្ចេកទេសយើងសង្ឃឹមថានឹងអាចសម្រេចបាននូវដំណោះស្រាយមួយដែលនាំមកនូវទីប្រក្រតីឡើងវិញសម្រាប់ប្រជាជនដែលរស់នៅតំបន់នោះសូមពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរបន្តការគ្រប់គ្រងនិងជឿជាក់លើការខិតខំទាំងនេះដើម្បីឈានទៅរកសន្តិភាពនិងការអភិវឌ្ឍរួមគ្នាសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានវីដេអូព័ត៌មានមួយនេះសូមជួយចុច Subscribe Like និងចែកម្លែកព័ត៌មាននេះទៅដល់ពុកម៉ែបងប្អូនផ្សេងទៀតដើម្បីទទួលបាននូវព័ត៌មានបន្តបន្ទាប់និងសូមជួបគ្នានៅវីដេអូក្រោយទៀតបើមានចំណុចណាខ្វះខាតឬក៏លឺលួសនៅពាក្យសម្ដីណាមួយសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមអធិស្ឋានពីខ្ញុំ ONNU 1308ជម្រាបលាសុខសប្បាយ